កម្មវិធីបោះជំរំប្រចាំឆ្នាំនៃសមាគមកាយរតនារីកម្ពុជារយៈពេលបីថ្ងៃបានបញ្ចប់ទៅដោយបានបន្សល់នូវអនុស្សាវរីយ៍ជាច្រើនរួមមានស្នាមញញឹមការស្រឡាញ់ការមើលថែរក្សាការចេះជួយគ្នាការយកចិត្តទុកដាក់និងសាមគ្គីភាពគ្នាប្រៀបបានជាគ្រួសារតែមួយ កម្មវិធីបោះជំរំប្រចាំឆ្នាំនៃសមាគមកាយរតនារីកម្ពុជារយៈពេល2យប់3ថ្ងៃចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែធ្នូឆ្នាំ2022នៅរមណីយដ្ឋានគិរីរម្យខេត្តកំពង់ស្ពឺនេះពិតជាបានបន្សល់នូវអនុស្សាវរីយ៍ជាច្រើនរួមមានស្នាមញញឹមការស្រឡាញ់ការមើលថែរក្សាការចេះជួយគ្នាការយកចិត្តទុកដាក់និងការសាមគ្គីភាពគ្នាប្រៀបបានជាគ្រួសារតែមួយ ក្រុមការដឹកនាំផ្ទាល់ពីសំណាក់លោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីអគ្គស្នងការសមាគមកាយរតនារីកម្ពុជាក្រុមការងារសមាជិកាសមាជិកមកពីតាមបណ្ដាខេត្តជាច្រើនអ្នកផងដែរសកម្មភាពនៃថ្ងៃទី3បោះជំរំប្រចាំឆ្នាំនៃសមាគមកាយរតនារីកម្ពុជារួមមានការធ្វើលំហាត់ប្រាណនិងសមាធិបង្កើតធម្មពលជីវិតនិងកម្មវិធីដុតភ្លើងគប់ដែលអត្តន័យនៃការដុតភ្លើងគប់គឺចង់បង្ហាញ ឲ្យសមាជិកាបានស្គាល់ពីកម្លាំងនៃអំណាចភ្លើងដែលប្រៀបបាននឹងកម្លាំងដ៏ពុះកញ្ជ្រោលរបស់កុមារីនិងយុវតីនៃសមាគមកាយរតនារីកម្ពុជាគឺរួមសាមគ្គីគ្នាជាធ្លុងមួយដើម្បីទទួលបាននៅភាពរីចម្រើននិងការអភិវឌ្ឍទាំងអស់គ្នានិងកម្មវិធីបិទការបោះជំរំជាប្រចាំឆ្នាំ2022នៃសមាគមកាយរតនារីកម្ពុជាក្រោមប្រធានបទអំណាចនៃភាពជឿជាក់ព្រមទាំង មានការចែកវិញ្ញាបនបត្រជូនសមាជិកាសមាជិកដែលបានចូលរួមកម្មវិធីបោះជំរំរួមទាំងបានថតរូបអនុស្សាវរីយ៍រួមគ្នាផងដែរមុននឹងបញ្ចប់កម្មវិធីផងដែរសូមបញ្ជាក់ថាការផ្ទេរចន្លោះភ្លើងពីអគ្គស្នងការនិងថ្នាក់ដឹកនាំសមាគមទៅកាន់ប្អូនៗទាំងអស់គឺបញ្ជាក់ពីការផ្ទេរភារកិច្ចការងារនិងការជឿទុកចិត្តថាប្អូនៗពិតជាអាចបំពេញការងារបានយ៉ាងល្អក្នុង នាមជាយុវតីបន្តវេនចំនួនក្រោយថ្នាក់ដឹកនាំក្រុមការងារសមាជិកានៃសមាគមកាយរតនារីកម្ពុជាពិតជាបានបង្ហាញនៅភាពរីករាយមោទនភាពក្រៃលែងដែលបានចូលរួមនៅក្នុងសកម្មភាពបោះជំរំប្រចាំឆ្នាំរបស់សមាគមក្រោមបរិយាកាសស្និទ្ធស្នាលរីករាយសាមគ្គីភាពកក់ក្តៅនិងសូមគោរពថ្លែងអំណរគុណចំពោះលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីអគ្គស្នងការសមាគមកាយរតនារីកម្ពុជា ដែលបានរៀបចំកម្មវិធីបោះជំរំប្រចាំឆ្នាំនេះធ្វើឲ្យអ្នកចូលរួមទាំងអស់ទទួលបាននូវការទំនាក់ទំនងល្អភាពជាអ្នកដឹកនាំចំណេះដឹងនិងបទពិសោធន៍ជាច្រើននៅក្នុងការដឹកនាំជីវិតការសិក្សានិងការរស់នៅប្រចាំថ្ងៃ Naga អ្នកឯកទេសលេខ1ជាប្រភេទថ្នាំទឹកមកពីប្រទេសថៃ បងប្អូនដែលមានបញ្ហាសន្លាក់ឆ្អឹងឈឺចង្កេះឆ្អឹងត្រគាកឈឺក្រពះពោះវៀនរ៉ាំរ៉ៃនិងក្រហាយបាតដៃបាត់ជើងខមកឥឡូវនេះប្រូម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់40%សូមទំនាក់ទំនងនិង0961 96 967